ក្នុងសប្តាហ៍នេះតារាក្រយុទ្ធដែលនឹងចូលរួមបង្វឹកបេក្ខជននៅក្នុងវិញ្ញាសា Runway គឺជាបវរកញ្ញាដ៏ខ្លាំងរបស់កម្ពុជាដែលបានធ្វើឲ្យពិភពលោកស្គាល់កម្ពុជាតាមរយៈសមត្ថភាពនិងភាពជឿជាក់របស់គាត់រួមទាំងសម្រស់របស់គាត់សូមស្វាគមន៍កញ្ញាពេជ្រវតីសារាវឌី Miss Grand Cambodia 2022និងជា Fifth Runner Up Miss Grand International 2022ចូលតណាអត់ចូលភ្លេងហ្នឹងឯងបងកញ្ញាមួយទាំងមូសុំភ្លេងបងកញ្ញាមកពិសេសជាងគេបាទមួយទៀតសុំភ្លេងបងកញ្ញាជំរាបសួរបាទវ៉ាវសប្បាយចិត្តខ្លាំងមែនតើដោយសាររថទូរស័ព្ទរបស់យើងគឺមានគណៈកម្មការកិត្តិយសដែលខ្លាំងហើយជាពិសេសដូចបតីអញ្ចឹងគាត់មានបទពិសោធន៍ច្រើនមែនតើជាមួយនឹងការប្រកួតបទពិសោធន៍ច្រើនជាមួយនឹងឆាកអន្តរជាតិអូយខ្ញុំមានអារម្មណ៍ថាគាត់ស្អាតខ្លាំងមែនតើបងប្អូនទាំងគ្នាខ្ញុំនឹងព្យាយាមរៀនពីគាត់ឲ្យបានច្រើនប្រឹងប្រែងអស់ពីសមត្ថភាពតែតាមដែលអាចធ្វើបានមានអារម្មណ៍មិនដែរតែបានចូលរួមកម្មវិធី Road to the Star នៅក្នុងថ្ងៃនេះបាទកម្មវិធីបងគឺវ៉ាវខ្លាំងមែនតើRoad to the Star គឺជាកម្មវិធីមួយនៅក្នុងប្រទេសកម្ពុជាដែលខ្ញុំមានបំណងចង់មកយូរហើយបងតាំងពីរដូវកាលទី1រដូវកាលទី2ហើយគាត់ថាថ្ងៃណាមិនបានមកមិនបងអញ្ជើញខ្ញុំមកចាតែថ្ងៃនេះគឺបានមកហើយរីករាយដែលបានស្គាល់អ្នកទាំងអស់គ្នាពេលដែលខ្ញុំបានចូលរួមជាមួយ Road to the Star គឺ season នេះគឺជា season ដែលខ្ញុំតន្ទឹងរង់ចាំដែលមានវត្តមានខ្ញុំនៅក្នុង season មួយនេះគឺខ្ញុំចង់មកយូរហើយខ្ញុំបានមើល Road to the Star តាំងពី season 2មកម៉ែហើយខ្ញុំចូលចិត្តទស្សនាជាមួយនឹងការដើរម៉ូតជាមួយនឹងការប្រឡងខ្លាំងមែនតើរីករាយដែលបានស្គាល់អ្នកនរគ្នាតែអរិយដែលបានស្គាល់យើងទេពេលខ្លះអន់ចិត្តដែរអញ្ចឹងកុំអន់ចិត្តទេបងដោយសារតែខ្ញុំអាសាជួបបងចូលក្នុងកម្មវិធីយើងធ្វើវាថាអូបងអីចឹងទៅប្រាប់ចឹងបងប្អូនដឹងមុនអស់បាទលេង surprise បាទប្រាជប់ចាត់លើកទី1ដូចគ្នាអូខេបង1 2 3អូយស្អាតដល់ហើយបងទៅជួលលើកទី1ហ្មងស្អាតសាហាវអត់ទៅសើអញ្ចឹងទេចង់ទៅសើបែបបងកញ្ញាអូខេឥឡូវទៅបែបបងញ៉ាំម្ដងសួរបងអូយខ្ញុំមានអារម្មណ៍ថាបងដូចជាស្អាតដល់ហើយតែបងកញ្ញាហត់ដងឈរអញ្ចឹងហ៎រៀបធីកទៅធីកមិនឈរសាអញ្ចឹងទៅខ្ញុំសុំចេះមែនដោយសារតែយើងវិញ្ញាសាតាក់ទងជាមួយនឹងការដើរបង្ហាញម៉ូតូហើយក៏ជាបងកញ្ញាស្រាប់ទៀតសូមទៅសារគណៈកម្មការលក្ខណៈ evening gown ដើរ evening gown ហើយទៅសារគណៈកម្មការសិនបងអត់មានឆាកបងកញ្ញាណាបងកញ្ញាដើរឲ្យចៃវាអត់មាននោះគឺឆាកបងកញ្ញាតែនេះរត់ទៅដល់ស្នាអ្វីក៏អាចកើតមានបានដែរអ្នកទាំងអស់គ្នានៅនេះគេធ្វើបាបខ្ញុំអត់ទេដោយសារតែខ្ញុំដឹងហ្វេនចង់ឃើញតបតចង់ឃើញតបតណាបេក្ខជនក៏ចង់ឃើញដែរនេះធម្មតាដូចជាវគ្គ evening gown អីដូចគេដើរចេញមកហើយគេមានវគ្គឈប់និយាយឥឡូវសុំទៅសារគណៈកម្មការទៅមួយមកចាំស្ដាប់តែគាត់ណៃដុត evening gown 1 2 3គឺអត់ភ្លេងមែនបងបងនេះក៏ស្អាតដល់ហើយបងយូវីនក៏ស្អាតដែរខ្ញុំក៏ស្អាតចាំបងពិសេសអត់ទេអត់ចូលទេចាំបងពិសេសសុំ swim suit 1 2 3បងភីសិនក៏ស្អាតបងឆាយក៏ស្អាតខ្ញុំក៏ស្អាតអូអត់ទេឥឡូវខ្ញុំសុំអេកស្ត្រាមួយទៀតហើយដើរដូចមិញចោះប៉ុន្តែទៅសារឆាកយើងទៅរបៀបលក្ខណៈខែមលុយហ៎បងតែមានលក្ខណៈថាបើបងកញ្ញារាល់ដងគេមានមុំឆ្វេងគេប្រហែលវិនាទីទៅមុំស្ដាំប្រហែលវិនាទីតែនេះខ្ញុំចង់បែបរបៀបរៀងឥឡូវចាំបានបងកញ្ញាចាំបានមនុស្សឈ្គួតឥឡូវបងកញ្ញាលេងសម្ដែងពុតតៃឥឡូវក៏សម្ដែងដែរត្រូវអត់ចង់ឲ្យដើរទៅមើលអញ្ចឹងទៅយើងពីរមកចូលគ្នាអូយខាងតែបើគេចេះកន្លែងមានមនុស្សផុសឆើអូខេបងតោះ ready ហើយ
Ôi xa ra, nó rất là xa lần xa. Ôi lần xa. Ôi on, bờ mau, bà lỏng cảm thấy bông ai cho từng ớt khá liêu mà. អូហូទាំងហើយទាំងមួយអរគុណដែលបានចូលរួមមកបកបេក្ខជននៅក្នុងវិញ្ញាសា Runway នៅក្នុងថ្ងៃនេះហើយបេក្ខជននឹងត្រូវធ្វើការប្រកួតនៅក្នុងយប់នេះបេក្ខជនមួយរូបដែលធ្វើបានល្អជាងគេនឹងឈ្នះ logo ផ្ការត់ Tourist Star មួយបន្ថែមជាបេក្ខជនជើងខ្លាំងនៅក្នុងសប្តាហ៍នេះរីឯបេក្ខជនដែលធ្វើមិនបានល្អក៏នឹងត្រូវចាក់ចេញពីកម្មវិធីនៅក្នុងយប់នេះផងដែរលក្ខខណ្ឌសម្រាប់ការប្រកួត Runway នៅក្នុងថ្ងៃនេះគឺបេក្ខជនទាំងអស់នឹងត្រូវធ្វើការបង្ហាញម៉ូដចំនួន2លើកលើកទី1គឺ solo លើកទី2គឺនឹងធ្វើការដើរបង្ហាញម៉ូដជាមួយនឹងផលិតផល Gatsby មុននឹងការប្រកួតបងប្អូននឹងឆ្លងកាត់ការ training សូមស្ដាប់ឲ្យបានច្បាស់ទី1គឺរបៀបនៅក្នុងការដើរបែបណាដែលធ្វើបងប្អូនមានភាពលេចធ្លោទី2គឺការដើរម៉ូដជាមួយនឹងផលិតផលក៏ជាចំណុចសំខាន់ដែរអញ្ចឹងការដើរទាំងពីរនេះគឺខុសគ្នាគ្រប់យ៉ាងគណៈកម្មការទាំង4នឹងធ្វើការ train បងប្អូនទាំងអស់គ្នាត្រៀមហើយឬនៅអរគុណអញ្ចឹងសូមទុកទូនាទីជូនដល់គណៈកម្មការទាំង4 គឺពេលដែលយើងផ្សាយផលិតផលអីគឺតែបាត់ logo គឺទៅហើយចាលើក្រោយលែងមានមុខយើងទៀតហើយអញ្ចឹងពេលដែលយើងចាប់មកពេលខ្លះយើងត្រូវចាប់ឲ្យដល់ជឿជាក់ពេលយើងធ្វើអីក៏ដោយនៅលើឆាកតែយើងឡើងដល់ឆាកហើយយើងអាចនិយាយក៏បានដែរពេលខ្លះគេអានមាត់យើងពេលអាហ្នឹងកាន់តែជឿជាក់ទៀតគេមានអារម្មណ៍ថាអូយច្បាស់ជាមួយផលិតផលហ្មងទៅប៉បហ្នឹងហើយខ្ញុំចង់ប្រាប់ដល់អ្នកទាំងអស់គ្នាខ្ញុំគិតថានៅពេលដែលអ្នកទាំងអស់អ្នកពាក់មកប្រឡងប្រកាសជាដឹងថាកន្លែងមានចំណុចសំខាន់អីគេប៉ុន្តែនៅពេលដែលមកប្រឡងឃើញដៃគូប្រកួតទៅភ្លេចយកមកប្រើតែឃើញគេល្អជាងយល់ឡើយតែពេលដែលដាក់ពាក្យហ្នឹងគឺដឹងថាកន្លែងមានអីល្អហើយមិនមែនអត់ដឹងទេអញ្ចឹងឲ្យសំណួរងាយៗហ្មងសម្រាប់អ្នកដែលគាត់ចង់គាត់ទៅជាអ្នកឈ្នះហើយក៏ចង់យកទៅ train ខ្លួនឯងគឺអាចលើកដៃឆ្លើយបានឲ្យឆ្លើយ3នាក់ទៀតដៃខ្លួនឯងមួយទៀតដៃមួយល្អមែនតើដឹងចំណុចខ្លាំងចំណុចខ្សោយខ្លួនឯងមនុស្សយើងត្រូវតែដឹងចំណុចខ្លាំងនិងចំណុចខ្សោយខ្លួនឯងដូចខ្ញុំអញ្ចឹងបើខ្ញុំដឹងថាខ្ញុំងាកទៅខាងណាអត់សូវស្អាតយើងដូរខាងឬក៏យើងសុំតែបើសុំកាត់បានយើងនៅតែអាសាងាកមកខាងនេះអញ្ចឹងនៅពេលដែលយើងដឹងអាហ្នឹងគឺសំខាន់ខ្លាំងមែនតើបើយើងដឹងថាយើងអត់ខ្លាំងកន្លែងណាយើងព្យាយាមរៀនវា train វាដដែលព្យាយាមយកភាពជាខ្លួនឯងមកធ្វើនៅក្នុងពេលការងារគ្រាន់តែថាយើងព្យាយាមផ្លាស់ប្ដូរវាធ្វើឲ្យវា continue គ្នាបានណាមានណាគេដែលមានអារម្មណ៍ថាខ្លួនឯងអត់សូវបានកម្ពស់ខ្លួនឯងមានតូចជាងគេហើយមកដល់វិញ្ញាសានេះមានអារម្មណ៍រៀងបាក់ស្បាតរៀងចង់ខ្លាចគេអវតីនៅនឹងស្រាប់អវតីជាអ្នកប្រាប់ដូចគ្នាតើថាស្តង់ដារនៃការតារាបង្ហាញមុននៃការដើរម៉ូដគេត្រូវតែមានកម្ពស់ខ្ពស់ឬយ៉ាងណាឬគេកំណត់ទៅលើអីគេវិញការដើរខ្ញុំគិតថាសម័យឥឡូវគឺគេយកភាព unique របស់ម្នាក់ៗមកច្នៃជាអីដែលប្លែកសម្រាប់ទៅកាន់អ្នកទស្សនាតែសំខាន់យើងធ្វើឲ្យគេមានអារម្មណ៍ថាយើងនឹងជា model អាហ្នឹងសំខាន់យើងបង្ហាញជូនបងប្អូនតាមការយល់ឃើញរបស់យើងក្នុងនាមជាអ្នកសិល្បៈហើយអ្វីដែលយើងយល់ប៉ុន្តែអ្នកជំនាញនៃការដើរតែពិតអាការដើរទៅមុខហ្នឹងគឺត្រូវកំណត់ថា pose ហ្នឹងប្រហែលសិនជាខ្ញុំហ្មងខ្ញុំកំណត់3ប៉ុន្តែមុននឹងដល់ឡើង pose ខ្ញុំ slow 3ដែរបើយើងអារម្មណ៍អ្នកមើលគាត់មានអារម្មណ៍ថាចេះហៅធ្វើអីហីដល់ពេលគាត់ត្រូវ focus ហើយបើគាត់ធៀមកាមេរ៉ាចាំថតគាត់អូដឹងតែចិត្តធ្វើអញ្ចឹងចុចយកមកស្មារតីរបស់យើងត្រូវតែខ្ញុំជាលេខ1កម្មវិធីនេះឆ្នាំហ្នឹងគឺខ្ញុំបងមាន challenge ឲ្យអ្នកទាំងអស់គ្នាដើរជាមួយនឹងបទភ្លេងដែលផ្លាស់ប្ដូរដូចបងនឹង Yubin បាញ់មិញលេងមួយគ្នាតិចហើយឡូអូមកស្អាតលេងតិចហើយលេងសិនលេងទៀតអត់ភ្លេងអស់ pose pose យឺត2បែកបិទចោលគ្នាហើយgo ដូរជាមួយអ្នកទាំងអស់គ្នាពិតជាសំណាងខ្លាំងមែនតើបើខ្ញុំទៅប្រឡងខ្ញុំត្រូវប្រឹងខ្លួនឯងអត់មានគ្រូណានៅនឹងចាំប្រាប់ខ្ញុំទេចង់ឈ្នះត្រូវតែប្រឹងខ្លួនឯងហ្មងដើម្បីប្រទេសយើងប៉ុន្តែអ្នកទាំងអស់គ្នាចូលមកកម្មវិធីប៉បអត់ចេះមែនមានគ្រូបរិញ្ញាមានរៀនច្បងបរិញ្ញាមានតារាកិត្តិយសមកបរិញ្ញាគឺអត់មានត្រូវចំណាយលុយអីមករៀនហ្មងអានេះសូមសរសើរដល់កម្មវិធីដែលបកកែក្នុងស្រុកខ្មែរដែលកម្មវិធី Road to the Star បកកែខ្លាំងមែនតើចឹងកុំភ្លេចទេខំខំ enjoy ជាមួយភ្លេងយឺត pause យឺតសង្ហា cool មកតិចទៅ យឺត yes ស្ដាប់ភ្លេង go លេងមួយគ្នាលេងមួយគ្នាពេលមកវិញ
មើលគ្នាផងមើលគ្នាផងលឿនពេកកុំលឿនពេកមើលឲ្យគេមើលឃើញយើងសង្ហាយ៉ាខូលលេងមើលមិត្តភក្តិលេងមើល Gatsby លេងមើល Gatsby ខ្សែ Gatsby សោយអូខេអរគុណ Pause សបាយសបាយភ្លាមសបាយមកឡើងកម្ៅសម្រាប់ខ្ញុំគឺហាមភ្លេចស្មារតីចាហាមភ្លេចស្មារតីតែម្ដងព្រោះអត់មានខ្ញុំគិតថាបើយើងភ្លេចស្មារតីចង់យើងស្អាតប៉ុណ្ណាក៏មើលទៅលែងឃើញសង្ហាដែរព្រោះលឹបលោហើយបើសិនជាដួលក៏ត្រូវ continue ងើបឡើងមកវិញឲ្យបានហាមតក់ slot ត្រូវតែគិតហ្មងក៏ពេលអញហ្នឹងហើយគឺអ្នកឈ្នះអញហ្នឹងហើយគឺអ្នកឈ្នះតែប៉ុណ្ណាគឺយើងមានអារម្មណ៍យើងចង់ឈ្នះហ្មងការប្រកួតវិញ្ញាសា Runway Road to the Star ដោយការទី3សូមចាប់ផ្ដើមសូមស្វាគមន៍គណៈកម្មការ Road to the Star សូមស្វាគមន៍គណៈកម្មការទាំងអស់គ្នាគ្រាន់តែឃើញការចាប់ផ្ដើមរបស់គណៈកម្មការទាំង4ធ្វើឲ្យបងប្អូនទាំងអស់គ្នានៅក្នុងស្ទូឌីយោពិតជាទន្ទឹងរង់ចាំអត់បានចង់ជួយជាមួយនឹងការប្រកួតហើយនៅសូមសម្លេងទាំងអស់គ្នាមួយទេសជនជាទីមេត្រីការប្រកួតវិញ្ញាសាបង្ហាញ Mode Fashion Runway Road to the Star ដោយការទី3សូមចាប់ផ្ដើមអរគុណច្រើនចឹងក្រោយពីបងប្អូនទាំង14បានបញ្ចប់ការបង្ហាញសមត្ថភាពហើយក៏ដល់ពេលទទួលខមមិនពីគណៈកម្មការហើយក៏ត្រៀមទទួលយកលទ្ធផលនៅក្នុងវិញ្ញាសា Runway នេះផងដែរសូមជើញគណៈកម្មការបើសម្រាប់ខ្ញុំមានអារម្មណ៍ថាការបើក show មើលទៅអត់ចង់ឲ្យយើងមើល show បន្ទាប់ទៀតណាវាអត់ទាន់វ៉ាវខ្លាំងណាប៉ុន្តែបើនៅក្នុងនាមជាអ្នកប្រកួតម្នាក់ខ្ញុំទុកថាប៉ុណ្្នឹងអូខេពីព្រោះថាយើងកំពុងតែរៀនហ្នឹងហើយយើងកំពុងតែតេស្តសមត្ថភាពខ្លួនឯងប៉ុន្តែចង់ឲ្យបន្ថែមលើហ្នឹងទៀតឲ្យពេលដែលយើងបើក show គឺយើងបើកកម្មវិធីហ្មងចង់ឲ្យគេគ្រាន់តែឃើញគូមានអារម្មណ៍ថាចឹងហ្មងអាហ្នឹងគឺសំខាន់ហើយពិសេសគឺដើររៀងកថាប៉ុន្តែគឺហ៊ានមើលមុខគណៈកម្មការហ៊ានមើលមុខទស្សនិកជនហ៊ានមើលទៅកាមេរ៉ានេះគឺចំណុចល្អគេហៅថាស្រស់ស្រាយតាំងពីវគ្គដំបូងរហូតដល់វគ្គកាន់ផលិតផលអញ្ចឹងគឺខ្ញុំមានអារម្មណ៍ថាសក់ហើយនឹងកាគឺអូខេស៊ីមួយគ្នាតែអាចបន្ថែមបានលើសនឹងទៀតហ្នឹងហើយយើងមិនមែនកូនក្មេងទេយើងក៏ជាទេគេហៅថាសុភាពបុរសដែរអញ្ចឹងណាហ្នឹងហើយគឺយើងគ្រាន់តែបន្ថែមនឹងចូលទៅប៉ុន្តែសម្រាប់ភាពរុះរាយមើលទៅមានអារម្មណ៍គួរឲ្យចង់មើលទៀតអូខេចឹងដល់អ្នកទី3វិញគឺសម្បត្តិក៏រកសង្ហាសួរបងនិយាយទៅសម្បត្តិគឺមានទឹកមុខដែលតាក់ទាញខ្លាំងមែនតើពេលមនុស្សស្រីមើលទៅគួរឲ្យចង់មើលអរគុណបងប៉ុន្តែបើសិនជាពេលដើរមិញគឺមានអារម្មណ៍ថាអត់ទាន់ស៊ីចង្វាក់ជាមួយនឹងភ្លេងមានអារម្មណ៍ថាដូចស្ទាក់ស្ទើរជាមួយនឹងខ្លួនឯងចង់បង្ហាញភាពសង្ហាបន្តិចលេងបន្តិចហ្វាន់បន្តិចទៅវាដូចអត់យកនឹងចូលគ្នាសោះហ្មងហើយមានអារម្មណ៍ថាបើសិនជាពេល show ជាមួយនឹងផលិតផលគឺដូចអត់ច្បាស់ហ្មងអាហ្នឹងគឺខ្ញុំមានអារម្មណ៍ថាអត់តល្អខ្លាំងអញ្ចឹងយើងអាចបន្ថែមទៀតថាតើយើងនឹងកាន់ផលិតផលបែបម៉េចឲ្យវាស៊ីជាមួយនឹងអូខេមិញយើងកាន់ផលិតផលសក់ហ្នឹងហើយប៉ុន្តែមានអារម្មណ៍ថាដូចចង់លេងទៅជាមួយមុខវិញតែអ្នកនៅលើឆាក live បបិសោតផ្ទាល់ថាដូចគ្នាសម្រាប់ខ្ញុំគឺឃើញដូចបងនីកូពីព្រោះថាមិនថាកម្មវិធីបងញ៉ាឬកម្មវិធីចាក់ផ្សាយយើងសិតតែទិញម៉ោងទាំងអស់យើងមានកំណត់នៃការម៉ោងធ្វើប្រហែលម៉ោងអញ្ចឹងគឺគេច្បាស់ហ្មងជាមួយកម្មវិធីមួយបើសិនជាកម្មវិធីផ្សាយផ្ទាល់ហ្មងបើសិនជាអូនធ្វើទៅវាហួសម៉ោងគេឬក៏ហួសអ្វីដែលគេកំណត់គឺគេដូរទៅកាន់អ្នកផ្សេងហ្មងគិតច្រើនពេកផលផលកុំឲ្យបាំង logo ដល់ពេលវាគិតច្រើនពេកទៅបាត់ភាពជាខ្លួនឯងបដ ாய் និយាយទៅខ្លួនឯងគឺបាត់ហ្មងមិញហ្នឹងក៏ដឹងតាណាដឹងអុយមិនតាណាបាត់អីរតនៈធ្វើឲ្យខ្ញុំមានអារម្មណ៍ថាកពុះមិនមែនជាបញ្ហាក្នុងការដើរម៉ូដហ្នឹងហើយដោយសារតែមើលទៅគាត់អត់មានខ្លាចមើលទៅវាថាកពុះជាបញ្ហាគាត់មានអារម្មណ៍ថាឲ្យតែគាត់ confident គាត់ឈ្នះគេហ្មងគាត់អាចធ្វើឲ្យគណៈកម្មការមើលឃើញពីគាត់បានប៉ុន្តែនៅពេលខ្លះដែលយើងខំប្រឹងពេកវា over វាទៅជា over វាទៅជាខ្លាំងពេក
ហ្នឹងហើយចង់ឲ្យ50-50ចូលមកដល់អ្នកបន្តទៀតគឺពិសិដ្ឋដូចមានឡើងកកហ្នឹងទៅដូចគាត់ប្រឹងអញ្ចឹងណាដល់ពេលប្រឹងអញ្ចឹងទៅវាបាត់អាភាពរស់រាយភាពហ្វាន់ណាវាបាត់អស់ហ្មងដូចប្រឹងដើម្បីឲ្យផុតពីកៅហ្នឹងអញ្ចឹងណាមើលទៅវាធំយើងខ្លួនទៀតហើយយើងដើរបានបើកស្មាបើកអីទៀតទៅកៅហ្នឹងលុបយើងបដ ாய் អញ្ចឹងយើងត្រូវតែឈ្នះកៅហ្នឹងឈ្នះអីដែលនៅលើខ្លួនយើងឲ្យគេឃើញពីសម្រស់យើងផងក៏ប៉ុន្តែគាត់តែឃើញកៅមកខ្ញុំដឹងថាអូវាពិបាកដើរបាត់ហើយខ្ញុំពេលដើរចូលមកខ្ញុំត្រូវលើកអីចឹងប៉ុន្តែខ្ញុំគិតថាចាស៊ូបើសិនមិនក្រោយគឺខ្ញុំ challenge អាហ្នឹងខ្ញុំដូចបងតៃគាត់បាននិយាយមុនហ្នឹងចឹងគឺបើខ្ញុំចង់ឈ្នះកៅហ្នឹងដូចគ្នាតែខ្ញុំពិតជាស្រឡាញ់ចូលចិត្តអ្វីដែលខ្ញុំកំពុងតែមានឥឡូវហ្នឹងហើយខ្ញុំទាំងអ្វីខ្ញុំបានធ្វើហ្នឹងគឺខ្ញុំពេញចិត្តសម្រាប់ខ្ញុំគឺខ្ញុំពេញចិត្តខ្លួនឯង ដំណើរពិសិដ្ឋគឺលួចលោតឲ្យផុតជើងខោហ្នឹងចាកុំឲ្យជន់ណាព្យាយាមលើកជើងឲ្យផុតចាមែនទេតែឥឡូវគេបោះជើងនៅឲ្យវាធ្ងន់យើងមើលទៅយើងដូចរៀងចង់ចូលទៅជួយលើយ៉ាមើលទៅឲ្យវា strong ណា ខ្ញុំចង់ប្រាប់បទពិសោធន៍ខ្ញុំទៅកាន់អាយតូវិញអញ្ចឹងនិយាយថាពេលដែលខ្ញុំទៅប្រកួតវកញ្ញាគឺខ្ញុំទទួលបានមតិរិះគន់ច្រើនមែនតើមុនឡើងសាយវៀនប្រកួតណាគឺអង់គ្លេសគឺគេមកឃើញចំណុចខ្សោយខ្ញុំទាំងអស់ហ្មងគឺនិយាយចេញមកហ្មងប៉ុន្តែខ្ញុំដឹងថានឹងជាចំណុចខ្សោយខ្ញុំទទួលស្គាល់ដូចអាយតូនិយាយមកអញ្ចឹងខ្ញុំអត់សោយខ្ញុំក៏គាត់ដែរថាអត់សោយមានអារម្មណ៍ថាអត់សោយអញ្ចឹងល្អដែលដឹងចំណុចខ្សោយខ្លួនឯងប៉ុន្តែយើងមានអីផ្សេងយកមកជំនួសអានឹងបានដូចខ្ញុំអញ្ចឹងខ្ញុំមានភាពជឿជាក់ខ្ញុំមានហៀងខ្ញុំជឿថាខ្ញុំទៅអត់ចាញ់គេពីព្រោះទៅសាពីដូចតែគេដែរវ៉ាលីពីវ៉ាលីទៅដូចតែគេដែរអញ្ចឹងធ្វើខ្ញុំមានកម្លាំងចិត្តមកប្រកួតហ្មងអញ្ចឹងគឺកុំតន់ចោះចាញ់តែស្មារតីយើងចោះចាញ់ណាចង់គេអត់មានអីក៏យើងមានអារម្មណ៍ថាគេដឹងតែឈ្នះយើងដែរតែខ្ញុំបាក់ទឹកចិត្តខ្លួនឯងយកហ្មងបានមួយទៅព្រឹកភ្នែកដាក់គណៈកម្មការខុសលក្ខខណ្ឌកម្មវិធីរបស់យើងហាមឲ្យភ្នែកអ្នកកម្មការគាត់តទៀតខុសទៀតគាត់ខុសឡើងរត់ក៏ឃើញគាត់ថាអត់បានព្រិចដាក់បងយវីហ្នឹងព្រិចដាក់ខ្ញុំហ្នឹងក៏ខុសដែរអត់ខុសហេតុលើកឡើងតែព្រិចទៅត្រាស់ខុសខ្ញុំមិនគណៈកម្មការភ្នាក់កិត្តិយសនេះកិត្តិយសក៏ដោយខ្លាចថាព្រិចទៅអូសុំបន្ទុកច្រើនពីតៃអញ្ចឹងណាបើតែមើលទៅរៀងល្អិតមែនប៉ុន្តែគេហៅថាសំរូបសំរៀងណាខ្ញុំក៏ស្រស់ទៀតភ្នែកលឹបទៀតអូយនេះសុបាយចិត្តដល់កដោះណាកដោះណីអីឈ្មោះអីអូនអូប៉ាណិតល្អអត់ស៊ីខ្សែខ្ញុំនិយាយតែល្អទាំងអស់ទាំងអស់ប៉ុន្តែអីដែលខ្ញុំចង់ឲ្យបន្ថែមគឺភាពស្រស់ស្រាយដូចពេលកំពុងនិយាយឥឡូវអញ្ចឹងគឺសោចឲ្យខ្ញុំញញែមកែភ្នែកគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាសង្ហាហ្មងអញ្ចឹងណានឹងចង់ឲ្យបន្ថែមអានឹងចូលទៅហ្នឹងហើយហើយពួកយើងមានអានឹងស្រាប់ឯអត់ពិបាកហ្មងអញញ៉ាំបន្តិចគេធ្លាក់ក្នុងលោកស្នេហ៍ហ្មងមានតែពាក្យស្នេហ៍ហ្នឹងបងអត់ទេប៉ុន្តែមានពីរញ៉ាំវាកំហុសធ្ងន់មែនតើហ្មងរឿងម៉ាកអញ្ចឹងសូមឲ្យមានស្មារតីជាមួយនឹងការធ្វើការរបស់ខ្លួនឯងការប្រកួតរបស់ខ្លួនឯងព្រោះយើងធ្វើទៅដើម្បីខ្លួនឯងណែទេយើងមកដើម្បីគេឈ្នះដើម្បីអួតប៉ាអួតម៉ាក់ដើម្បីខ្លួនឯងដើម្បីភាពសម្រេចក្តីសម័យខ្លួនឯងអញ្ចឹងរឿងតិចតួចត្រូវតែសង្កេតហើយធ្វើឲ្យបានពេលធម្មតាខ្ញុំគាត់សោចថ្មិញធំទៀតណាហើយខ្ញុំស្រស់បដ ாய் អញ្ចឹងខ្ញុំមានអារម្មណ៍ថាគាត់សោចស្អាតខ្លាំងមែនតើហ្មងយូនីកដែលខ្ញុំមើលគាត់ដំបូងហើយដូច model ជប៉ុនអ្នកបន្ទាប់ទៀតគឺប៉ាមីអូឈឺមែនតើនេះគឺជាបេក្ខជនម្នាក់ដែលខ្ញុំទន្ទឹងរង់ចាំឲ្យដល់ពីព្រោះថាចង់ទៅសើគឺខ្ញុំមានអារម្មណ៍ថាគាត់ជាអ្នកដែលខ្ញុំធ្វើខ្ញុំមានអារម្មណ៍ថាហ្នឹងហើយ model តែទឹកមុខចង្វាក់ភ្លេងនិយាយទៅគឺល្អហ្មងច្បាស់ខ្ញុំមើលពេលបងដើរហ្មងគឺគ្រប់យ៉ាងគឺល្អហើយពេលមកប៉ុន្តែពេលទៅប្រឡែងអស់ទោះបីយើងបែរក្រោយក៏ដោយយើងត្រូវគេឃើញថាពីក្រោយយើងក៏ strong ដែលយើងអោនមុខចុះតិចគេដឹងថាយើងកំពុងតែធ្វើអីអញ្ចឹងគឺប្រយ័ត្នកន្លែងហ្នឹងបងអាតិចណាចាអាវគ្គទី1អត់មានផលិតផលស្ទាក់ស្ទើរត្រង់វគ្គទី2មានតែផលិតផលទៅបដ ாய் ដូចរបៀបគ្រាន់តែលើកអាហ្នឹងមកតែអត់ដឹងថាអាហ្នឹងក៏ប៉ិតអីគេមើលទៅដឹងថាអ្នកដែលកាន់ហ្នឹងអត់មានព្រើហ្មងតែស្អាតមកស្អាតនឹងស្អាតមកពីណាធម្មជាតិឲ្យតែមកកុហកគេថាព្រើហ្នឹងហើយល្អអញ្ចឹងអាហ្នឹងដែលយើងមិនមើលឃើញទៅឲ្យ feel អ្នកទស្សនាបែបហ្នឹងហ្មងអរគុណបងប្អូនទាំង14បានស្ដាប់នៅ comment ហើយលទ្ធផលដែលបងប្អូនបានធ្វើនៅក្នុងថ្ងៃនេះក៏បានដឹងខ្លះៗហើយថាតើបងប្អូនណាដែលធ្វើបានល្អបងប្អូនណាដែលមានចំណុចខ្វះខាតអ្វីខ្លះនៅពេលបន្តិចទៀតនេះគណៈកម្មការនឹងធ្វើការសម្រេចថាតើបងប្អូនរូបណាដែលធ្វើបានល្អជាងគេបំផុតហើយបងប្អូនរូបណាដែលត្រូវចាក់ចេញពីកម្មវិធីវិនិច្ឆ័យដែលអ្នកទាំងអស់គ្នាទន្ទឹងរង់ចាំក៏បានឈានចូលមកដល់ចំណុចចាប់ផ្ដើមរបស់យើងតាំងពីព្រឹកព្រលឹមជាមួយនឹងការចាប់ផ្ដើមនៃការតាំងចិត្តដោយគោលដៅនៅវែងឆ្ងាយរបស់អ្នកទាំងអស់គ្នាឆ្លងកាត់ការប្រកួតឆ្លងកាត់ការ training ឆ្លងកាត់ឧបសគ្គជាច្រើនលទ្ធផលក៏បានឃើញហើយដែរឥឡូវនេះគណៈកម្មការក៏បានធ្វើការសម្រេចចិត្តរួចរាល់ហើយថាតើឲ្យបេក្ខជនរូបណា
ដែលធ្វើបានល្អជាងគេនៅក្នុងថ្ងៃនេះហើយបេក្ខជនរូបណាដែលនឹងត្រូវចាក់ចេញពីកម្មវិធីនៅក្នុងថ្ងៃនេះសូមជឿគណៈកម្មការ គណៈកម្មការគាត់ពិបាករើសខ្លាំងមែនតើជាមួយនឹងអ្នកដែលជាប់ក្នុងសប្តាហ៍នេះគឺប៉ាមីគឺខ្ញុំសម្រាប់ខ្ញុំហ្មងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំចូលចិត្តជាមួយនឹងគ្រប់យ៉ាងដែលជាគាត់show ខ្លួនឯងចេញមកបានល្អមិនថាវគ្គទី1វគ្គទី2ហើយបង្ហាញផលបានល្អទៀតនិយាយទៅគាត់គឺជាឆ្វ័យទី1សម្រាប់ខ្ញុំហ្មង បងអរគុណច្រើនដែលបានបញ្យល់ឲ្យបាទ នឹងធ្វើវាបានថ្ងៃណាមួយ អរគុណមែនទែនដល់គណៈកម្មការកិត្តិយសកញ្ញាពេជ្រវតីសារាវឌីដែលបានចូលរួមកម្មវិធីនៅថ្ងៃនេះបាទរជាណាវីតម្ចាស់ពានរោធុរស័រដីកាទី2តែមានអីនិយាយទៅកាន់បងប្អូនជាកម្លាំងចិត្តបាទ ពេលខ្លះការប្រកួតធ្វើយើងទូបានពាក្យរិះគន់ច្រើនឃើញពីអ្នកដទៃច្រើនពេកធ្វើយើងបាត់បង់ភាពជាខ្លួនឯងអញ្ចឹងចង់ឲ្យអ្នកទាំងអស់គ្នាមានគោលចំហក្នុងការប្រកួតអ្វីដែលយើងចង់បានអ្វីដែលយើងចង់ឲ្យមានកើតមាននៅក្នុងក្តីសម័យយើងនៅថ្ងៃអនាគតតែយើងចង់ខ្លះជាម្ចាស់ពានអត់សួរសំណួរខ្លួនឯងហើយក៏ជឿជាក់លើខ្លួនឯងរាល់ថ្ងៃហាត់រៀនកុំឲ្យដាស់តឿនចិត្តខ្លួនឯងថាខ្ញុំនឹងឯងអ្នកឈ្នះគេធ្វើបានខ្ញុំក៏ធ្វើបានដូចគ្នាទោះបើថ្ងៃហ្នឹងខ្ញុំចាញ់ក៏ខ្ញុំបានបត់ពិសោធន៍ទៅវិញដែរដូច្នេះចង់ឲ្យអ្នកទាំងអស់គ្នាមានចិត្តអំណត់តស៊ូជាមួយនឹងការប្រកួតជាមួយនឹងក្តីសម័យខ្លួនឯងជាមួយនឹងជីវិតខ្លួនឯងកុំបោះបង់មិនថាក្នុងការប្រកួតឬក៏នៅក្នុងការប្រើជីវិតនៅខាងក្រៅទេកុំបោះបង់ខ្លួនឯងអសោះបើជីវិតយកអត់អស់ដឹងហើយមានតែមានត្រូវតែដកត ជាមួយជាកាដូជូនដល់កញ្ញាពេជ្រវតីសារាវឌីអរគុណបាទគណៈកម្មការកិត្តិយសពេជ្រវតីសារាវឌីលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីកម្មវិធីរោធុរស័រដីកាទី3សម្រាប់វិញ្ញាសារ៉ាន់វេបង្ហាញមកក៏បានជិញ្ជូនទៅទីបញ្ចប់អរគុណការគ្រប់គ្រងចំពោះកម្មវិធីមួយនេះសូមកុំភ្លេចរងចាំទស្សនាការប្រកួតវិញ្ញាសារថ្មីនៅក្នុងសប្តាហ៍ក្រោយពីកម្មវិធីរោធុរស័រដីកាទី3សូមអរគុណសូមគោរពលាបាយបាយ